ណាគេខ្លះមានបញ្ហាពេលដែលគេងជុំគ្នាហើយតម្រងជួលគ្នាចូលបន្ទប់ទឹកខាតពេលទៅដើរលេងអស់មកកណោប្រសិនបើអ្នកទាំងអស់គ្នាបានមកលេងសៀមរាបមកគេងនៅកន្លែងនេះមកខ្ញុំធានាថាបញ្ហាមួយហ្នឹងគឺត្រូវបានដោះស្រាយព្រោះនៅនេះគេធ្វើដោយ apartment ចឹងនៅក្នុងបន្ទប់ដែលយើងគេងជុំគ្នាហ្នឹងគេធ្វើបែងចែកខណ្ឌចេញជាពីរបន្ទប់ផ្សេងគ្នាហើយបន្ទប់មានពីរចឹងបន្ទប់ទឹកក៏គេធ្វើពីរដែរដែលបន្ទប់ទឹកមួយគេធ្វើនៅក្នុង master bedroom ហ្មងហើយបើបន្ទប់ទឹកមួយទៀតគេធ្វើនៅទល់មុខបន្ទប់គេងរបស់យើងមួយទៀតហ្នឹងហ្មងមានបន្ទប់ទឹកពីរចឹងមិនមែនគេចេះតែធ្វើធ្វើឲ្យតែបានបានទេបន្ទប់ទឹកគេសុទ្ធតែមាន bathtub ទៀតហើយបើកន្លែងងូតទឹករបស់គេវិញគេដាក់កញ្ចក់បាំងខាំងនៅកន្លែងហ្នឹងហ្មងបន្ទប់ទឹកគេវិញឡើង clean ហើយមានអីគ្រប់សពហ្មងហើយទឹកក្តៅទឹកត្រជាក់ក៏ដើរដែរអត់មានដាក់បញ្ឆោតទេនៅនេះស័ក្តិសមសម្រាប់អ្នកមកគេងជុំគ្នាលក្ខណៈគ្រួសារបងប្អូនមិត្តភ័ក្តិអីជាដើមនៅក្នុងបន្ទប់គេមានអីគ្រប់សពដូចយើងនៅផ្ទះយើងខ្លួនឯងហ្មងមានតាំងពីចក្រានសម្រាប់កម្ដៅឬចំអិនមកហូបម៉ាស៊ីនសម្ងួតខោអាវបោកខោអាវតុសម្រាប់អង្គុយញ៉ាំអីនិយាយទៅមានគ្រប់សពហ្មងរៀបរាប់អត់អស់ឃើញមានគ្រប់សពអញ្ចឹងឯណាប៉ុន្តែតម្លៃអត់ថ្លៃទេអ្នកនរគ្នាហើយលយត្រង់ទៅគេងមួយអ្នកក៏បានទៀតណាសំខាន់ឲ្យតែយើងគេងអស់គេអត់មានឆាច់លុយអីពីយើងបន្ថែមទេហើយដូចអ្នកគ្នាបានឃើញអញ្ចឹងមានតាំងពីកន្លែង steam sauna កន្លែងហាត់ប្រាណអីក៏មានដែរយប់ឡើងគេលក់ cocktail ទៀតនៅហ្នឹងក៏មានហាងនំប៉័ង brand កូនខ្មែរយើងផងដែរ brand កូនខ្មែរមែនប៉ុន្តែគុណភាពហើយនឹងរសជាតិខ្ញុំហ៊ានធានាថាអត់ឲ្យចាញ់បរទេសហើយប្រសិនបើអ្នកគ្នាចង់ទិញនំកគាត់យកទៅដល់កម្ដៅញ៉ាំបានក៏គាត់មានដែរអ្នកគ្នាកន្លែងដែលខ្ញុំគេងនេះមានឈ្មោះថាអង្គរ Mansion ទីតាំងនៅកណ្ដាលក្រុងហ្មងដើរតែ3នាទីដល់ Pub Street។